វាស្នាជីវិតការោឆៈរបស់តារាស្រីពីររូបដែលសម្ដែងនៅក្នុងរឿងបុប្ផេសន្និវាសគឺសុទ្ធតែបរាជ័យស្នេហាយ៉ាងឈឺផ្សាប្រិមត្តបានដឹងរួចមកហើយពីខ្សែភាពយន្តភាគថៃដ៏ល្បីគឺរឿងបុប្ផេសន្និវាសដែលមានតួសម្ដែងស្រីសំខាន់ៗគឺតារាស្រីបេឡារនីដែលសម្ដែងជាតួអង្គការកេតនិងតារាស្រីប្រាង្គកានរុនសម្ដែងជាតួអង្គម៉ៃយីងច័ន្ទវ៉ាត់ យ៉ាងណាមិញបើងាកមកមើលវាសនាកម្ពុជាតារាស្រីតាំងពីដែលជាតួស្រីសម្ដែងនៅក្នុងរឿងបុប្ផេសន្និវាសនេះមិនត្រឹមតែមានរូបសម្រស់ដ៏ស្រស់ស្អាតភាពនិងជាសិល្បៈការនីដ៏ល្បីឈ្មោះដូចគ្នានោះទេតែសូម្បីតែជោគវាសនាស្នេហារបស់អ្នកទាំងពីរក៏មិនខុសគ្នាដែរពោលគឺអ្នកទាំងពីរសុទ្ធតែជួបស្នេហាបែកបាក់ឈឺផ្សាដូចគ្នាដោយស្នេហារបស់អ្នកទាំងពីរជាមួយនឹងអតីតគូស្នេហ៍គឺសុទ្ធតែមានប្រវត្តិតាក់ទងគ្នាមិនក្រ
ពីបាលារនីកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021កន្លងទៅនេះគឺបានផ្ទុះព័ត៌មានថាចំណងស្នេហ៍ជាច្រើនឆ្នាំរវាងនាងនិងលោកវែដែលខំសាងជាមួយគ្នាយ៉ាងផ្អែមល្ហែមគឺបានដើរដល់ទីបំបែកមិនអាចបន្តបាន ជាមួយដំណឹងបែកបាក់មួយនេះវាពិតជាធ្វើឲ្យមហាជនតក់ស្លុតជាខ្លាំងថែមទាំងម្នាក់ម្នាក់ហាក់សម្ដែងក្តីអាណិតដល់តារាស្រីបេឡារ៉ានីស្ទើរតែគ្រប់គ្នាមិនត្រឹមតែប៉ុណ្ណោះដំណឹងនៃការបាក់បែកស្នេហាមិនទាន់បានមួយឆ្នាំស្រួលបួលផងស្រាប់តែអតីតគូស្នេហ៍របស់នាងគឺលោកវែសុគលវត្តបានទៅកាន់ដៃនារីផ្សេងចូលរោងការទៅវិញ នឹងក្រឡេកមកមើលតារាស្រីទី2វិញគឺកញ្ញាប្រាងកាន់រុនចំពោះតារាស្រីប្រាងកាន់រុនវិញជោគវាសនាស្នេហារបស់នាងក៏មិនខុសពីតារាស្រីបេឡារ៉ានីដែរពលគឺនាងនឹងមិត្តប្រុសដែលមានឈ្មោះថាធូពីបានតាក់ទងគ្នារយៈពេល10ឆ្នាំឯណោះដំបូងក៏ផ្អែមល្ហែមយកចិត្តទុកដាក់ព្រួយបារម្ភចុងក្រោយទំនាក់ទំនងស្នេហ៍មួយនេះក៏នៅតែគ្មានន័យ នឹងបានឈានដល់ទីបញ្ចប់ដដែលខណៈដែលលោកធូពីដែលជាគូស្នេហ៍ទើបតែបានសុំតារាស្រីប្រាងរៀបការកាលពី6ខែមុនប៉ុណ្ណោះក៏ប៉ុន្តែអ្នកទាំងពីរពេលនេះក៏បានចែកផ្លូវគ្នាវិញជុំវិញទំនាក់ទំនងស្នេហាដែលបានសល់តែភាពឈឺផ្សារបស់តួស្រីពីររូបនេះមិនមានជន់ទី3ចូលមកពាក់ព័ន្ធនោះឡើយពលគឺគូស្នេហ៍ទាំងពីរបានសម្រេចចិត្តបញ្ចប់ទំនាក់ទំនងគ្នាដោយសន្តិវិធី ចាប់មកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះដែរគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនតកតងទៅនឹងរឿងរ៉ាវស្នេហាបែកបាក់របស់តួស្រីពីរដួងប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ូលីស 3ថៃគឺកញ្ញាបេឡានិងកញ្ញាប្រាំងដោយអ្នកទាំងពីរចាំមានសង្សាររៀងៗខ្លួនដែលស្រឡាញ់គ្នាចាប់ក្បាយ10ឆ្នាំអ្នកខ្លះក៏ជាង10ឆ្នាំក៏ប៉ុន្តែចុងក្រោយទំនាក់ទំនងស្នេហារបស់ប្រាំងនិងបេឡាគឺត្រូវបែ
Nên khi nhóm xôm ọc cơn bộ máy bóng bộn tại ọc nha để bàn trong này bê vô lìa đồng minh tâm lây tạm đàn sản đạp cơ đồ chí test nạ. Khả đạp bên đi đây nên khi nhóm xôm ọc cơn nâng xôm chung rượp lìa.